លុកស្តាតអូឡាំពិកលុកឲ្យជាងោលុយមិនដឹងនៅឯណាអានឹងជាផ្ោះតាំងហើយឥឡូវបងប្អូនទៅចាស់ណាមើលឥឡូវរកយុទ្ធធម៌រឿងអស់ហ្នឹងមកលុកស្តាតអូឡាំពិកលុកសាលារចនាទោះតែជារឿងដែលមិនត្រូវធ្វើណាពីព្រោះអានេះជាសម្បត្តិបេតិកភណ្ឌរបស់ជាតិណាស្តាតអូឡាំពិកសាលារចនាសាលមហាវិស្រោបក្រសួងវប្បធម៌ស្តាតទីលានប្រជាធិបតេយ្យចាស់ធនាគារជាតិកម្ពុជាធនាគារជាតិកម្ពុជាទាំងអស់ហ្នឹងគ្រប់គ្នាសុទ្ធតែឃើញដែរឃើញជាក់ស្ដែងនេះគឺជាផុសតាឥឡូវរឿងដែលយើងត្រូវរងយុត្តិធម៌ថាការលក់ទ្រព្យសម្បត្តិទាំងអស់ហ្នឹងលុយនៅឯណាធ្វើអីនៅសកប្រជាធិបតេយ្យមែនទេណាប្រជាធិបតេយ្យសូមឆ្លើយទៅលោកហ៊ុនសែនថាគេមិនមែនអង្គុយរាប់ក្បាលគណៈបកឬក៏ឈ្មោះគណៈបកឬក៏ចំនួនគណៈបកឲ្យឃើញច្រើនថាប្រជាធិបតេយ្យទេមែនទេប្រជាធិបតេយ្យគឺត្រូវបោះឆ្នោតដោយយុត្តិធម៌ប្រជាធិបតេយ្យគឺត្រូវគោរពបំណងឆន្ទៈរបស់ប្រជាពលរដ្ឋនៅពេលដែលអ្នកឯងដឹកនាំប្រទេសអូយទៅហោលក់ស្តាតអូឡាំពិកសួរប្រជាពលរដ្ឋនៅទៅលក់ស្តាតអូឡាំពិកហ្នឹងស្តាតចាស់ទៀតបាទអូឡាំពិកហ្នឹងមានសួរប្រជាពលរដ្ឋទេលក់បង្កក់មានសួរប្រជាពលរដ្ឋទេសួរថាប្រជាពលរដ្ឋព្រមឲ្យលក់ទេហើយលុយហ្នឹងពេលដែលលក់ហើយយកទៅធ្វើអីមានសួរប្រជាពលរដ្ឋទេលក់សារារចនាគឺសាលាវិចិត្រសិល្បៈមានសួរប្រជាពលរដ្ឋទេហើយទាំងអស់នេះសុទ្ធតែជាសម្បត្តិបេតិកភណ្ឌរបស់ជាតិតំណាងព្រលឹងជាតិគ្មានអ្នកណាទៅប្រហើនធ្វើបែបហ្នឹងទេប្រសិនបើគេមានចិត្តនឹងបេះដូងតែ 1% គិតជាតិក៏គេមានធ្វើដែរប៉ុន្តែគាត់នេះធ្វើទាំងអស់នៅតែលក់វត្តភ្នំតាមិនលក់មិនទាន់មានព័ត៌មានថាសញ្ញ័យលក់វត្តភ្នំខ្ញុំអត់មានព័ត៌មានទេណានៅតែវត្តវត្តភ្នំអង្គរវត្តហើយនឹងវាំងតាតែខ្ញុំអត់ទាន់មានព័ត៌មានក្រៅពីហ្នឹងណាក្រសួងមន្ទីរចាស់ចាស់អាគាររដ្ឋកន្លែងធំធំគេសញ្ញ័យលក់អស់ហើយគេសញ្ញ័យលក់ហើយនៅសល់តែគេរកអ្នកវិនិយោគទៅដាក់តែប៉ុណ្្នឹងទេសូមអរគុណបាទប៉ុន្តែលោកកឹមសុខសង្គមសិវិលខ្លះក៏បានលើកឡើងដែរថាការបកស្រាយរបស់លោកដែលមិនបង្ហាញផុសតាំងអាចធ្វើឲ្យគេឈ្មោះរបស់លោកនឹងធ្លាក់តម្លៃហើយការលើកគេថានឹងមិនអាចធ្វើការយកចេកាបានទេតើលោកមានការបញ្យលបែបណាវិញជំវិញការលើកឡើងនេះខ្ញុំប្រាពាកពេលខ្លះលើកថាប៉ុន្តែពាក្យដែលលើកថាដែលខ្ញុំនិយាយមិនសំដៅទៅលើគ្រាន់តែលើមាត់ចាប់មាត់រៀបថាបាទខ្ញុំសំដៅអំពីព័ត៌មានស៊ើបអង្កេតរបស់ខ្ញុំហើយប្រសិនបើមិនមានព័ត៌មានស៊ើបអង្កេតដែលគួរជាទីទុកចិត្តនឹងមានប្រភពអាចបញ្ជាក់ជាទីទុកចិត្តបានខ្ញុំមិននិយាយទេខ្ញុំគ្រាន់តែសួរទៅវិញថាតើអ្នកដែលទៀមទាផ្ោះតាងទៀមទាផ្ោះតាងរបៀបណាហើយអ្នកដែលទៀមទាឲ្យបញ្ចេញស័ក្តិសិទ្ធិបញ្ចេញស័ក្តិសិទ្ធិរបៀបណាដោយតែខ្ញុំនិយាយខាងដើមថាផ្ោះតាងនិងស័ក្តិសិទ្ធិនានាអាចរកយុត្តិធម៌បានឬក៏អត់នៅប្រទេសកម្ពុជាស្រួលមិនស្រួលនៅប្រទេសកម្ពុជាយើងគ្រាន់តែបញ្ចេញស័ក្តិសិទ្ធិនឹងផ្ោះតាងគឺស័ក្តិសិទ្ធិនឹងគឺយ៉ាប់បាត់ទៅហើយដូច្នេះខ្ញុំមិនដូចជាខ្វល់ច្រើនអំពីតម្លៃរបស់ខ្លួនឯងទេខ្ញុំសូមឆ្លើយតបទៅវិញបាទខ្ញុំខ្វល់អំពីការបាត់បង់ទ្រព្យសម្បត្តិជាតិពីព្រោះជំហររបស់ខ្ញុំមិនចាំរហូតទៅដល់គេផ្លាស់ប្ដូរហើយទើបតែពួកទ្រូងនាំគ្នាស្រែកយំស្ដាយណាស់ស្ដាយណាស់និយាយឲ្យតែ
មកសំទេមិនមែនអញ្ចឹងទេត្រូវនិយាយធ្វើការទប់ស្កាត់ជាមុនហើយប្រសិនបើនិយាយទៅហើយយ៉ាងហោចណាស់ខ្ញុំគិតណាបើមិនអាចទប់ស្កាត់គេមិនអោយលក់បានក៏គេគិតពន្យាពេលខ្លះដែរมันអាចឆាប់ឆាប់ពេកទេដូច្នេះកាលការយើងប្រាប់ប្រជាពលរដ្ឋឲ្យមើលអំពីទស្សនវិជ្ជានៃទស្សនវិស័យលក់ជាតិរបស់គេមិនមែនទស្សនវិស័យជួយជាតិណាបំណងលក់ជាតិរបស់គេប្រជាពលរដ្ឋជួយតាមដានប្រជាពលរដ្ឋជួយថាប្រជាពលរដ្ឋជួយអង្កេតដូច្នេះគេក៏ខ្លាចនឹងយកថាដែរក៏ប៉ុន្តែបើរងចាំថាអូឥឡូវក្រសួងផ្លាស់ហើយក្រសួងផ្លាស់ទៅទីនោះហើយកន្លែងនេះគេធ្វើកន្លែងចាស់ហ្នឹងគេធ្វើវិនិយោគចេះវិនិយោគចោះបើចាំពេលហ្នឹងគឺវាមិនខុសពីរហូតទៅដល់គេលក់ប្រទេសហ្នឹងមួយទាំងមូលហើយទើបនាំគ្នាមានផុសតាងថាអូប្រទេសជាតិខ្ញុំគេលក់បាត់អស់ទៅហើយនៅពេលហ្នឹងសិទ្ធិអំណាចនៅលើអ្នកទិញសិទ្ធិអំណាចនៅលើពួកគេដែលមានសក្តានុពលក្នុងការចាត់ចែងហើយពេលហ្នឹងក៏គេរឹតចំណងអំណាចរបស់គេខ្លាំងបានត្រឹមតែមកគោះទ្រូងប្រាប់ថាស្ដាយក្រោយខ្ញុំមិនធ្វើរបៀបចាំស្ដាយក្រោយទេ